ម៉ាមីតែងតែចាំទ្រឹស្ដីមួយគេនិយាយថាចេះ "When you know the truth, the truth will set you free." បកប្រែមកខ្មែរបានន័យថានៅពេលដែលយើងដឹងការពិតការពិតនឹងឲ្យយើងមានសេរីភាពឬក៏យើងមិនបាច់ចាំបាច់រែកពុនទូរែកមុនទៀតទេយើងនឹងស្រាខ្លួនឬក៏អាចនិយាយថាចាក់ចេញពីគុកអញ្ចឹងអញ្ចឹងការពិតហ្នឹងគឺជាអីការពិតហ្នឹងគឺជាភាពចំណែនឈ្នាននេះស្អប់កំហឹងក្រេវក្រោតមិនព្រមអភ័យគុំគំនុំអីទាំងឡាយជាពិសេសនោះគឺអាចង់ចាញ់ចង់ឈ្នះគួតប្រជែងគ្នាហ្នឹងហ្មងអញ្ចឹងអាទង្វើទាំងអស់ហ្នឹងណាអាសកម្មភាពទាំងអស់ហ្នឹងដែលនៅក្នុងបេះដូងយើងនៅកន្លែងនេះនៅក្នុងខួរយើងនៅកន្លែងនេះវាកណិចមកបេះដូងយើងទាំងអស់គ្នាហ្នឹងណាវាធ្វើឲ្យយើងអត់សប្បាយចិត្តមួយថ្ងៃមួយថ្ងៃគិតធ្វើមិនគិតធ្វើមកឆ្នៃរកវិធីរកយុទ្ធសាស្ត្ររហូតប៉ុន្តែបើយុទ្ធសាស្ត្រយុទ្ធវិធីហ្នឹងរកមកក្នុងផ្លូវវិជ្ជមានវាអត់អីប៉ុន្តែរកទៅក្នុងផ្លូវប្រណាំងប្រជែងចង់ចាញ់ចង់ឈ្នះឌឺដងប្រឆិតប្រជាហ្នឹងវាធ្វើឲ្យយើងអត់មានសេរីភាពទេវាធ្វើឲ្យយើងរស់នៅជាមួយនឹងបន្ទុកដ៏ធ្ងន់ហ្នឹងអញ្ចឹងដល់ពេលយើងដឹងថាហ្នឹងវាធ្ងន់តើយើងដឹងទៅកន្លែងហ្នឹងគេហៅថាចេញក៏ដឹងចូលក៏ដឹងចាប់ផ្ដើមប្រយ័ត្នខ្លួនឯងដកទង្វើដកគំនិតការគិតទាំងអស់ហ្នឹងចេញកន្លែងហ្នឹងធ្វើឲ្យយើងចាប់ផ្ដើមខ្លួនឯងស្រាលពិភពលោកពណ៌ភីងភីងសប្បាយចិត្តកន្លែងហ្នឹងឲ្យយើងអាចនិយាយប្រៀបធៀបថាមានសេរីភាពឬក៏ចាក់ចេញពីគុកអញ្ចឹងដូច្នេះត្រូវចងចាំថា "When you know the truth, the truth will set you free."